Cambodia's Got Talent មានធម៌បលជំរុញដ៏ខ្លាំងក្លាពីគូជុលនេះជាកញ្ញាជ្រូកព្រៃពីមុនមានខ្ញុំធ្លាប់សម័យថាខ្ញុំនឹងមានឱកាសបានតឡើងលើវេទីរួមជ្រៀងព្រោះថាពុកម៉ែបងប្អូនមួយចំនួនដឹងហើយថាខ្ញុំចូលចិត្តរួមដោយចំពោះការប្រើក្បាលពោះBelly dancing ហ្នឹងគឺពិបាកធ្វើមែនតើកាលយើងរួមមកឲ្យមើលបើសិនជាមកផ្លែបាយក្រួយមកដូចបរទេសអញ្ចឹងណាដូចជំនឿដូចខាងអេស៊ីបខាងអារ៉ាប់អីក៏រួមអញ្ចឹងបាទសើនៅទីប្រសល់កាត់ខំប្រឹងប្រែងបាទអរគុណច្រើនអរគុណបាទតែនៅពេលដែលនាងខ្ញុំមកដល់វគ្គខាត់ដោននេះព្រោះថាវគ្គនេះជាវគ្គដែលចាត់ត្រូវថាអ្នកណាត្រូវមានសមត្ថភាពឬក៏សមនឹងទៅវគ្គឡាយសូប្រឹងប្រែងបន្តទៀតអរសាទរបងណាអរគុណគេប្រឹងប្រែងបន្តឲ្យមានថ្មីបាទអរគុណចាក់ធ្វើខ្ញុំមិនពិតមានអារម្មណ៍ថាសុបាយចិត្តសុបាយចិត្តដូចចង់តបភ្នាក់អាលីងរលងគឺសុបាយចិត្តមែនទែនមិនគិតថាខ្លួនឯងនឹងបានមកវគ្គឡាយសូហ៎អញ្ចឹងខ្ញុំប្រាប់ខ្លួនឯងថាវគ្គឡាយសូនេះខ្ញុំនឹងធ្វើគ្រប់យ៉ាងអ្វីដែលខ្ញុំមានអ្វីដែលខ្ញុំលាក់ទុកជាយូរខ្ញុំនឹងយកមកបង្ហាញឲ្យពុកម៉ែបងប្អូនភ្លឺភ្នែកចូលចិត្តឲ្យ enjoy ឲ្យលក្ខណៈថា yes ចំពោះការសូវៈឡាយសូហ្នឹងជាពំខានពេលនេះសូមស្វាគមន៍កញ្ញាជ្រូកព្រៃWe make moves every day. Now we dey run this thing. Now we dey run this thing. Now we dey run this thing. Hey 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 hey. Bum dem bum dem.Do you love me? Do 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 you love me?
ល់ហាងការឆ្នៃអញ្ចឹងទៅអ្នកណាក៏ថាខ្ញុំនឹងទៅជាង20ទេអាយុនោះតែតាមកប៉ុតតែ40ហើយចាខ្ញុំនេះសំណាងថងណាំងស្វ័យបើខ្ញុំចាំងតែចិត្តនៅក្មេងដល់ហាងម៉ាសាតបាយមកស្មាច់ថាក្មេងសាច់នេះឡើងមកថៃមើលរៀងនេះខ្ញុំដូចអាយុ20អូអូនេះសរសើរខ្ញុំក្រៃថ្ងៃនេះបានដៃឡើងសាសអរយ៉ាម៉ែចាស់ណាស់ហើយម៉ែអើយតែខ្លួនដល់ណាអ្នកខ្លះគេថាម៉ែស្អាតពីហាជាងខ្ញុំមិនឃើញម្ដងដងដូចចិត្តចង់បាយសាយយំគេស្ងើចពេញភូម៉ែខ្ញុំក្រមុំមកតជ្រូកគេមកតខ្លាព្រៃតោព្រៃមកហើយបាទអីមែនទេចុះណៃគេព្រៃយកតវត្តអត់ស្គាល់ច្បាស់នេះអត់សព្រៃគេហៅចដូនមួយរបស់ជ្រូកព្រៃបាទគាត់នេះលលោកព្រៃអឺអរគុណមកសុំជួយមកសុំជួយមកដែរបាទអរគុណអស់ចាមែនតើសម្រាប់ជ្រូកព្រៃថ្ងៃនេះបាទហាត់ប្រហែលឆ្នាំអូនអឺហាត់រមឬហាត់បតាលហាត់រមអូហាត់រមនឹងហាត់ពីអាទិត្យហើយមានអូនហាត់ប៉ុន្មានឆ្នាំចាស់ដងតាំងពីកណើតគួរឲ្យខ្លាចតាំងពីកណើតឬយ៉ាងម៉េចគួរឲ្យខ្លាចមិនឈួតទេគេអាប់សរអាប់សរឬអាប្រៃមើលបងបលហៀទឹកមាត់គាត់បាញ់ប្រពោះមាត់មើលលោកជាបលហៀទឹកមាត់សុំជិះចាជិះមិនបលសុំជិះបាទអូយសុំសរសើរសរសើរជ្រូកព្រៃបាទជ្រូកព្រៃមកលើនេះប្លែកដោយការសំណុំពរចង់បានពីគណៈកម្មការដោយទស្សនិកជនថាមកសូមឲ្យគ្នាជ្រើនមកហត់ទៅប្លែកប៉ុន្តែមិនធ្វើប្លែកតែរមណាលាយបញ្ចូលបាទក៏ប្លែកមើលមកវាអត់ធុញយើងមកមើលមកអត់ធុញហ្មងរមមែនប៉ុន្តែមានលាយតិចតិចចឹងទៅហើយមករូបរាងចេះសម័យឃើញជ្រូកព្រៃរមក្បាច់ចុកេះរហូតដល់ខ្លាំងជាងមុនហើយសម័យឃើញដូចជាបើតារាចម្រៀងបរទេសខ្ញុំចំណាំរៀងអញ្ចឹងសាច់អញ្ចឹង Britney Spears ជាង20ឆ្នាំមុន Britney Spears រៀងអញ្ចឹងតាន់ហ្មងតែគេនារីដែលតារាល្បីដែលជាងព្រោះតែឥឡូវរៀងមានសាច់
ហើយខាងនេះក៏ប្រកែកប្លែងដែរបាទល្អសូមសរសើរជារួមមកខាងនេះខ្ញុំអាចដាក់សំទោសមកយកឈ្មោះនឹងបានក៏យកមិនយកអត់ទៅថ្មាតថ្មាតព្រៃត្រូវមកដាក់ត្រូវហើយបាទថ្មាតព្រៃត្រូវមកមកយាយលេងណាចឹងអរគុណល្អមែនតែនសូមសរសើរមើលអត់ធុញបាទសូមសរសើរជ្រូកពេលថ្ងៃនេះធ្វើបានល្អអរគុណចៃវិបុលសូមបន្តសុខបញ្ចាច់មើលរូបទៀតដែលកំពុងតែសម្លឹងថ្មក់ថ្មក់មកហាក់ដូចកំពុងឃ្លាននេះយ៉ាងណាបាទចាច់ក្រឹមខ្ញុំកំពុងមើលម្នាក់អើខៀវនឹងមុខដូចពីណាស្រុកខ្មែរនេះអត់ទេមើលមើលកញ្ចប់វាវែងនេះកញ្ចប់ហ៎អូនអាចយពីតាតដក់អីទេមិនដឹងតែមុខតែណាស្រុកខ្មែរមុខតាវាទៅបងបងមើលស្គាល់ព្រោះខ្ញុំមុខនេះមុខដាក់ filter ដាក់ filter ទេយកដាក់ filter តែមុខបិញដាក់ filter មុខដូចបងឯងធ្លាប់យកខ្ញុំទៅសំមុខអូ no no ក្រំបាយធ្លាអូចាប់ហើយហាញ់ចឹងកញ្ចក់ចាប់ហើយក្រំចាប់អឺហើយចុះអាវក្រហមជាមួយគេជ្រូកព្រៃជ្រូកព្រៃហ៎ឈ្មោះចឹងមកអឺរហស្សនាមលោកពូអូប៉ិនឈ្មោះដើមលីម៉ាលីវ៉ាលីម៉ាលីម៉ាលីម៉ាអូកោតពាក់បើជើងកែងបានរួមទៀតមានលុយទិញមិនពាក់បានហេចង់មានលុយក៏ដោយចង់អត់លុយក៏ដោយបើសួរទៅពាក់បានមើលសាច់ដុំជើងយើងឲ្យពាក់អញ្ចឹងទៀតហើយរួមបានទៀតខ្ញុំកោតសរសើរចូលលេខកសើរចាអរគុណអាប់ដេតខ្លាំងណាស់ប៉ុន្តែគាត់នៅស្ទើរលុយមិនទាន់បានធ្វើទាំងអស់ស្ទើរព្រោះលុយបើកមកប្រុសទាតេលោះតេទាលោះចឹងមកថាហ្នឹងសំទៅតិចទេគាត់រកកែដែរតែម៉ាក់គាត់ថាឲ្យកែបែបវិទ្យាសាស្ត្រគាត់ខ្លាចគាត់សុំឲ្យកែបែបបរាណចងកស៊ូល្អតាហ្នឹងហើយបែបបុរាណចឹងល្អណាស់ឥឡូវគេឡើងអស់ហើយណាកពើមុខឈើគេឡើងអស់ហើយហ្នឹងហើយតាប៉ុទៅបងប្អូនហ្នឹងខ្ញុំហើយអ្នកមុនគេបង្កើតរឿងកំ pl ែងគឺភូមិខ្ទើយខ្ញុំបង្កើតមុនគេសាច់រឿងតាំងពីបងប្អូនសៀមឌីមិនទាន់ទៅជាស្អីហ៎បាទចំនួនហ្នឹងបាទហើយចំនួនហ្នឹងគឺបបាយ័នហ្នឹងមកបង្កើតកម្មវិធីមួយកុំសោយខ្ញុំហ៎បាទខ្ញុំធ្វើអ្នកបេប្រយោគហ្នឹងធ្វើគណៈកម្មការហ្នឹងជាពិសេសគឺបងប្អូនហ្នឹងស្រឡាញ់ពេញចិត្តនឹងការសម្ដែងចង់ទៅជាសម្ដែងទួយក៏គាត់លេងបានដែរសូមកោតសរសើរតែប៉ុណ្្នឹងឯងអញ្ចឹងអ៊ីវ៉ាមិញប្រមូលមកម្នាក់ឯងដែរឥឡូវមកជាក្រុមប្របួលពីណាមកខ្លះនឹងប្របួលមកហើយឲ្យគេប្រមាណហ្នឹងបាទបងប្អូនបងប្អូនក្រុមរួម professional បាយផឹកមិញខ្វះសំឆាកហ្នឹង 100,000 បាទហើយងាកហ្នឹងវាសុំទាស៊ីបុកលហុងតែថាលុយមិនដល់ទេបុកលហុងមួយចានសិប3រៀល4រៀល10នាក់គ្រប់ហ្នឹងស៊ីបាយកញ្ចប់ហើយសឡដូចឥណ្ឌាទៅចាប់មកថងចៃគ្នាស៊ីទៅអូយ៉ាពិសាត្រង់ត្រង់បាទហេខ្ញុំយកចិត្តចឹងហ៎ចាំបានបានប្រមូលមកទាំងទាំងកងនោះគឺឲ្យគេប្រមាណឥឡូវគេបុកលហុងចង់បុកលហុងទៅរួចទៀតអញ្ចឹងតាមតាសិនណាបងណាបាទអញ្ចឹងបើសិនជាបានវត្តទៅឡើងទៅបានយកជ័យជំនះហ្នឹងចែកដូចស្មើទៅហើយជូនពរដល់បងប្អូនទាំងអស់យប់នេះសូមឲ្យបានជោគជ័យ
្នុងការឡើងវគ្គបដិវត្តអរគុណអរគុណលោកស៊ូបច្ច័យក្រឹមជាបន្តទៀតសូមការជួយឃើញពីស៊ូបច្ច័យ KOY បាទចម្លែកផ្នែកជ្រូកព្រៃបានយកមកកថាថាលបោយបាទលបោយធ្វើយើងចម្លែកផ្នែកមានឈុតឆាករបៀបកំ plaign អឺពីមុនណៃសូរឿងទុំទាវហ្នឹងឯដែរមែនទេគាត់ពីមុនគាត់ទុំទាវហកធាក់កាលឆ្នាំ2010បាទខ្ញុំធ្លាប់ឃើញល្អមែនតើខ្ញុំគ្រប់ត្រូលបាទគឺថារបៀបកំ plaign នៅរបៀបកំ plaign ឃើញគាត់លេងល្អបានសម្ដែងបានល្អណាស់ខ្ញុំគ្រប់ត្រូលហើយរីត្រេនទៀតគឺឃើញការសហការរួមបានល្អមែនតើណាជ្រូកព្រៃបានពីមុនមកម្នាក់ឯងមសុំឯងងុំគឺមកច្រើនគ្នាចឹងរឹតតែល្អណាជាលបោយមានពីពេជ្រថាជូនពរក្នុងរាត្រីនេះសូមឲ្យបងប្អូនកូនក្មួយទាំងអស់ជួយវល់ឲ្យគាត់ឲ្យបានធ្វើដំណើរទៅមុខទៀតទទួលជ័យលាភធីអរគុណចាអរគុណបាទអរគុណសូមបច្ច័យមេរូបទៀតបាទផ្ទះដៃផងអីផងបាទហាក់ដូចជាកំពុងតែត្រេកអរខ្លាំងណាស់សូមជើញសូមបច្ច័យផគីមចាកូនម្ដាយអើយអញអើយបត់អញខ្ទេចអស់ហើយកូនអើយកូនស្រីហើយរួមយើងតែគេម៉ែខ្ញុំកំពុងតែចង់កំតិចវាហៅកូនអើយអូយសាហាវជីវិតអញយកទៅទុកឯណាទៅកានមានម្ដាយអើយបាយគ្នាឡើងមួយលានឆ្នាំហើយហើយនៅតែដដែលកំ plain កំ plock ដដែលធ្វើឲ្យម៉ែសប្បាយចិត្តយប់នេះម៉ែជូនពរឲ្យកូនឯងទទួលបានការវត្តឲ្យបានច្រើនណាកូនណានៅក្នុងយប់នេះអរគុណច្រើនកូនអរគុណអរគុណដល់ការខមមិនពីសុភចិត្តរបស់យើងតាបុរុសហើយសូមបញ្ជាក់ទៅកាន់ផងដែរថាក្រុមប្អូនជ្រូកព្រៃគឺមានលេខកូនសុខលេខ8រងចាំផ្ញើសារជូនគាត់នេះពេលបន្តិចទីនេះអរគុណច្រើនអរគុណច្រើនជូនពរឲ្យយើងផ្ញើសារកាន់តែច្រើនណាសូមជើញ Cambodia Got Talent មានធម៌បលជំរុញដល់ខ្លាំងក្លាពីគូជុល